លោកអ្នកសប្បុរសជាទីមេត្រីព្រះមហាធម្មមាលាំងការោចន្ទសុជុនព្រះគ្រូចន្ទធីការវរប្រសាទស្រះកណ្ដាខ្ចាស់ខាត់បន្ទាយមានជ័យនៅថ្ងៃអង្គារ 6 កើតខែមិថុនឆ្នាំជូតោសៈពុទ្ធសករាជ 2651ត្រូវនៅថ្ងៃទី 14 ខែមករាឆ្នាំ2026ហេតុការណ៍ដ៏អកុសលបានកើតឡើងចំពោះព្រះអង្គគ្រូនៅវិលៀមម៉ងប្រហែល 5 ល្ងាចដោយឧបតវហេតុក្នុងគណៈពេលដែលព្រះអង្គគ្រូ និមន្តទ្រព្រិនិតស្ទឹងនៃរញ្ជរាចម្លងដែលមានទីតាំងនៅខាងជើងវត្តប្រាសាទស្រះកណ្ដាខ្ចាស់បណ្ដាលឲ្យព្រះអង្គគ្រូបាក់ជើងឆ្វេងហើយកំពុងតែសម្រាប់ព្យាបាលនៅក្នុងមន្ទីរពេទ្យបងឯកមត្តភាពជប៉ុនស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យសូមប្រគេនពរចំពោះព្រះអង្គគ្រូឆាប់ជាសះស្បើយនិងកម្លាំងបលាំងមមួនដើម្បីដឹកនាំកិច្ចការក្នុងវត្តជាបន្តទៀតសូមពុទ្ធពរទាំងឡាយ 4 ប្រការគឺអាយុ វណ្ណៈសុខៈពលៈកើតមានដល់ព្រះអង្គគ្រូកំបីអខានឡាយសូមអរព្រះគុណនិងសូមអរគុណ